ចង់តាំងដល់លោកយាយមេធំដែរមេធំមិនណាតែឲ្យអាហាបាទហើយក៏សូមថ្លែងអំណរគុណដល់បងស្រីលីសាហៅព្រីនស៊ីសម៉ុនឈិនបាទអរគុណធម្មហើយលោកយាយចំនួន 1 ដល់លោកយាយផងដែរបាទអត្រូវដែរអត់អីណាខែ 7 មិញណាខែ 7